បងប្អូនភៀវមានវ័យ26ឆ្នាំគឺបាន75ទៅ60គីឡូក្រាមមានសុខភាពដែលសុខភាពខែមហាតែវិជ្ជាចារថៃហើយអ្នកកម្ពុជាគឺតៃសុខបាយោក្នុងនោះវិជ្ជាចារសុខបាយោចាក់តប្រមួយដងស្មាតូនដងនិងទួតទៅមានទៅវ៉ៃសឡងបានខ្លួន26ដងប្រពន្ធជុំក្រោយជួយនឹងឡានជុំជាថៃលោកជាលោកកោជំនះតោតូនរឿងប្រពន្ធឲ្យសឡងក្នុងបទី3ទៅតែស្វាគមន៍ក្រុមតាមរបៀបរបស់ក្រុមជាសិស្សបានក្រុមខោថែទីវាយស្ថិតក្នុងក្រុមសាច់ក្រុមប្រិយមិត្តទស្សនិកជនកសោកស្វាគមន៍នឹងនាំឲ្យស្គាល់បណ្ដាកម្មបងគោភៀវអ្នកដើមមុខរបស់អូស្វីផេតណូអូប្លូហ្វៃធើអ្នកដើមកាសក្តីទៅលើក្រុមពីសុ